សំឡេងទូរស័ព្ទប្រាំថាមានគេផ្ញើសារនៅក្នុងចិត្តនេះសែនអស់ពេលក្រៃគន្ធាជារូបស្រីហើយផ្ញើមកឲ្យបងព្រោះបើនួនអងក៏នឹងរលឹងដល់មុនដែរតែពីចាប់ដើមអានសារសែនអន់ចិនដាក្នុងចិនអពាកនឹងនិយាយស្ដីគឺជានាងដូចតែដែលផ្ញើមកឲ្យបងមិនមែននួនអងដែលបងគេងរំពឹងនោះឡើយមនុស្សខ្ញុំស្នេហ៍ដេញទុកខ្ញុំចោលយូរដំឡឹងបើសិនអូនខឹងមកក៏សំទោសមៀមេតើដឹងទេមកនឹកនឹងគ្រប់អូនខ្លាំងនឹងស្នេហ៍តើអូនមានដឹងទេមានស្នេហ៍ថាបងអាយកានៅតែចាំចាំសំឡេងសាជីវណាប្រលឹងឆាប់ចូលគេងហើយចំខឹងនឹងទេគេនឹងនាងកុំខឹងបងយូរពេកប្រលឹងប្រយ័ត្នអូនឆាប់ចាបើឃើញសាសងតបរហឹងនឹកនឹងអូនដឹងទោះសំប្រាំថាមានគេផ្ញើសារនៅក្នុងចិត្តនេះសែនអស់ពេលក្រៃគន្ធាជារូបស្រីហើយផ្ញើមកឲ្យបងព្រោះបើនួនអងក៏នឹងរលឹងដល់មុនដែរតែពីចាប់ដើមអានសារសែនអន់ចិនដាក្នុងចិនអពាកនឹងនិយាយស្ដីគឺជានាងដូចតែដែលផ្ញើមកឲ្យបងមិនមែននួនអងដែលបងគេងរំពឹងនោះឡើយមនុស្សខ្ញុំស្នេហ៍ដេញទុកខ្ញុំចោលយូរដំឡឹងបើសិនអូនខឹងមកក៏សំទោសមៀមេតើដឹងទេមកនឹកនឹងគ្រប់អូនខ្លាំងនឹងស្នេហ៍តើអូនមានដឹងទេមានស្នេហ៍ថាបងអាយកានៅតែចាំចាំសំឡេងសាជីវណាប្រលឹងឆាប់ចូលគេងហើយចំខឹងនឹងទេគេនឹកនឹងអូនដែរ